ะกะเตสูตรบายภูมิทอภูมิศอกព្រះពុទ្ធដាំងឈ្មោះអើយបាលីពីរួងបពាំងទេវីទេវតាខាងដើមអ្នកដើមរង្សាបុត្រីអើយបុត្រាហើយទេវតាផ្ទះគឺម្ដាយឪពុកអើយជាអ្នកម្ចាំងសុខកូនមិនសំពាំងអើយម៉ែឪទូនមានឆ្លៀនពៀនចង់ឈ្នះសត្វត្រូវអើយនឹងព្រះកូនឡងអាត្មាប្រទុងសារាយអើយនឹងឪពុកម្ដាយស្រែកហៅទេវតាអើយអំពីខាងក្រៅដឹងនៅឯណាឆ្លោះនឹងអើយទេវតាគឺម៉ែ